ជំរាបសួរនិងសួស្តីបងប្អូនសិស្សានុសិស្សថាទីអឺអ្នកគ្រូមានឈ្មោះថាអ្នកគ្រូអំអនជាគ្រូបង្រៀនសាធិ 6 អញ្ចឹងចង់ដើម្បីឲ្យបានធ្វើការនេះចាមានលក្ខណៈស្រស់ស្អាតចាគួរឲ្យទាក់ទាញចាប់អារម្មណ៍តើយើងត្រូវធ្វើម៉េចគុនចាត្រូវធ្វើម៉េចចាគឺយើងត្រូវផាត់ផាត់ពណ៌ចាយើងត្រូវផាត់ពណ៌រូបហ្នឹងទៅតាមរូបគំរូឬក៏ទៅតាមចំណងចំណូលចិត្តរបស់យើងថាយើងចង់បានពណ៌អីយើងផាត់ពណ៌ហ្នឹងទៅណាចាអញ្ចឹងកូនអស់គ្នាប្រាប់គ្រូបានទេថាថ្ងៃហ្នឹង អ្នកគ្រូនឹងនំកូនអស់គ្នាទៅសិក្សាចំណុចអ្វីសុំបន្តិចមកតាសិក្ស័យចំណុចអ្វីកូនចាគឺយើងសិក្សាអំពីការគូរូបផាត់ពណ៌និងដាក់ស្រមោលលើរូបចាឥឡូវយើងក៏លើកមកមើលចំណងជើងយើងទាំងអស់គ្នាណាចាអញ្ចឹងនេះគឺជាចំណុចមេរៀនដែលយើងរៀនថ្ងៃហ្នឹង ឥឡូវនេះកូនអស់គ្នាមកសិក្សាមេរៀនជាមួយនឹងគ្រូទាំងអស់គ្នាសិក្សាសង្គមសូសូស្តាឌីទំព័រទី 29 ផេក 29 មេរៀនទី 4 លេសសិន 4 សិល្បៈនិងការច្នៃប្រឌិតតអាតអែនគ្រីអេសិនចំណុចទី 2គូររូបតាមគំរូរួចផាត់ពណ៌ឲ្យមានពន្លឺនិងស្រមោល How to draw and set on drawing as a waist. How to draw and set on the drawing as a swimming duck. ចាអញ្ចឹងចំណងជើងមេរៀនចាអញ្ចឹងការគូររូបតាមគំរូនិងរួចផាត់ពណ៌ឲ្យមានពន្លឺនិងស្រមោលអញ្ចឹងការគូររូបឲ្យមានពន្លឺផាត់ពណ៌ឲ្យមានស្រមោលហ្នឹងមានន័យថាយើងមានរូបស្រាប់ហើយកូនចាមានរូបស្រាប់មកហើយយើងគន់តែគូតាមហើយផាត់ពណ៌ទៅតាមពណ៌ដែលយើងបានពីរូបគំរូហ្នឹង ឬក៏អាចយើងអាចផាត់ពណ៌ទៅតាមអ្វីយើងចូលចិត្តថាឡើយយើងចង់បានពណ៌នេះនេះផាត់ពណ៌នឹងទៅណាចាអញ្ចឹងមុនឈានដល់ខ្លឹមសារមេរៀនរបស់យើងថ្ងៃហ្នឹងតែឡើយបងប្អូនចូលរួមអានខ្លឹមសារមេរៀនរបស់យើងទាំងអស់គ្នាណាចាចំណុចទី 2គូររូបតាមរូបគំរូរួចផាត់ពណ៌ឲ្យមានពន្លឺនិងស្រមោល ក្នុងការគូររូបគំរូយើងត្រូវមានរូបដើមជាគំរូមួយសម្រាប់មើលហើយគូចម្លងតាមសម្ភារៈត្រូវមានក្រដាស់ខ្មៅដៃពណ៌ឬជក់ជ័រលុបទន្ទឹមនឹងនេះយើងត្រូវយល់ដឹងពីរបៀបគូផាត់ពណ៌ឲ្យមានពន្លឺនិងស្រមោលលើរូបដែលបានឃើញចាអញ្ចឹងនៅក្នុងការគូររូប អ្វីមួយក៏ដោយគឺយើងត្រូវតែមានរូបភាពដើមដើម្បីយើងគូចម្លងចាគូចម្លងតាមអញ្ចឹងសម្ភារៈយើងត្រូវប្រើប្រាស់នៅក្នុងការគូរូបតាមគំរូយើងត្រូវមានក្រដាស់ចាក្រដាស់សដាស់រាមយើងហ្នឹងចាខ្មៅដៃឬក៏យើងអាចយកខ្មៅដៃពណ៌បើយើងអាចប្រើជក់ឬតែល្អចាហើយយើងត្រូវមានជួលលុបដើម្បីយើងលុប អញ្ចឹងក្នុងការគូហ្នឹងក៏យើងមិនមែនចេះតែគូទៅទេកូនចាគឺយើងត្រូវដឹងពីរបៀបគូថាតើបងយើងត្រូវគូពីកន្លែងណាទៅកន្លែងណាមុន
ដើមជាគំរូមួយសម្រាប់មើលហើយគូចម្លងតាម
សំភារៈត្រូវមានក្រដាសខ្មៅដៃពណ៌ឬជក់និងជ័រលុបទន្ទឹមនឹងនេះយើងត្រូវយកដឹងពីរបៀបគូរផាត់ពណ៌ឲ្យមានពន្លឺនិងស្រមោលលើរូបដែលបានឃើញការគូររូបនិងដាក់ស្រមោលលើរូបការកែត្រូវគូររូបការមួយតាមរូបគំរូបន្ទាប់មកយកជក់យកខ្មៅដៃពណ៌ផាត់ពណ៌តាមពណ៌នៃរូបគំរូឬតាមការចូលចិត្តនឹងចុងក្រោយផាត់ពណ៌ថបការឲ្យមានពន្លឺនិងស្រមោលចំណែកការគូរនិងដាក់ស្រមោលលើរូបសត្វទាហែលទឹកគឺត្រូវគូររូបសត្វទាហែលទឹកតាមរ